នេះយើងមកមើលពីវិធីធ្វើត្រីបឹងកញ្ឆែតធានាថាមានរសជាតិឆ្ងាញ់សាហាវគ្រឿងផ្សំសម្រាប់ធ្វើត្រីបឹងកញ្ឆែតយើងមានដូចជាដូងទុំស្ករត្នោតកន្លះស្លាបបាយប៊ីចេង1ស្លាបកាហ្វេអំបិលកន្លះស្លាបកាហ្វេទឹកត្រី1ស្លាបបាយគ្រឿងបុកអានេះយើងយកអាគល់ស្ដេចដីលីងម្ទេសត្រីនិងកញ្ឆែតធ្វើឲ្យស្អាតហើយយើងឆូតវាអញ្ចេះឈុតសងខាងវាមកដាក់ខ្ទះឲ្យក្តៅហើយយើងដាក់ត្រីយើងចូលបន្ទោវាយើងធ្វើត្រីយើងត្រីយើងឲ្យឆ្អិនល្អហើយយើងរុំវាឡើងធ្វើត្រីយើងឆ្អិនល្អមួយសិនដល់មកយើងដាក់ស្ករត្នោតចូលហើយស្ករត្នោតយើងឲ្យក្រហមសិនទឹកត្រីហើយប៊ីចេងនិងអំបិលទឹកត្រីហើយនឹងយើងដាក់ខ្ទិះដូងយើងច្របាច់ហើយមួយចានមកយើងមកចូលព្រីកគ្នាសិនដាក់វាខោវាពុះសិនមកវាពុះសិនយើងមកវាពុះហើយយើងដាក់ម្ទេសចូលស្រែកដែរយើងនិងកញ្ឆែតដែលយើងនេះចិត្តហាន់វាទៅចូលហ្មងហើយវាស្អាតខោវាសិនអត់ចាកញ្ឆែតសិនយើងឆែតយើងឆ្អិនហើយយើងចាក់ត្រីយើងចូលដាក់ឲ្យវាចូលជាតិសិនដាក់ត្រីវាចាក់ជាតិចូលក្នុងទឹកសិនត្រីបឹងកញ្ឆែតយើងរួចរាល់ហើយត្រីបឹងកញ្ឆែតយើងបានឆ្អិនរួចរាល់ហើយមើលមកឡើងឈ្ងុយគួរចង់ញ៉ាំ